មេឃកំពុងតែភ្លៀងអូខ្ញុំចូលចិត្តមេឃភ្លៀងប៉ុន្តែអត់ចូលចិត្តឲ្យមានផ្គរឲ្យមានភ្នែកបន្ទោលទេអត់ចូលចិត្តសំឡេងហ្នឹងអត់ចូលចិត្តរូបភាពភ្នែកបន្ទោលចូលចិត្តភ្លៀងភ្លៀងបែបស្ងប់ស្ងាត់អញ្ចឹងភ្លៀងបែបខ្យល់ផ្គររនភ្នែកបន្ទោលអត់ចូលចិត្តទេភាពស្ងប់ស្ងាត់តាមផ្ការបស់ខ្ញុំចាប់ផ្ដើមស្រស់បំព្រមហើយម្នាក់នោះកន្លែងខ្ញុំដាំប្រទាលដាំស្នាយកូនភ្នំរបស់ខ្ញុំហ្នឹងណានេះផ្កាចេកមាសបងប្អូនទាំងអស់គ្នាឃើញសម្រស់ស្អាតទេស្អាតខ្លាំងសម្រាប់ការរុនរបស់ខ្ញុំពេលមេឃភ្លៀងចឹងស្អាតណាស់អូពេលមេឃភ្លៀងចឹងមានអីបងប្អូនសម្រាប់ស្អាតមួយយ៉ាងបាទគួរឲ្យចូលចិត្តសម្រាប់ផ្ការបស់ខ្ញុំណាចេញគ្រប់ដើមហ្មងនេះ